នេះគឺជាទឹកធ្លាក់មួយកន្លែងដែលមានទីតាំងស្ថិតក្នុងខេត្តព្រះវិហារលើបណ្ដោយផ្លូវជាតិលេខ62ចូលតាមច្រកនៃវត្តភ្នំត្បែងតែម្ដងចូលចម្ងាយផ្លូវត្រឹមតែប្រហែលជា1គីឡូកន្លះរួចនឹងមានខ្លោងទ្វារដាក់ថាផ្ទះលំហែបេងកោងហើយយើងចូលដំណើរទៅកាន់ក្នុងទីនោះហើយរួចបន្តដំណើរដោយថ្មើរជើងរយៈចម្ងាយត្រឹមតែ400ម៉ែត្រតែប៉ុណ្ណោះហើយយើងនឹងទៅដល់ទីតាំងរបស់យើងគឺទឹកធ្លាក់បេងកោងដែលទឹកធ្លាក់មួយនេះដែរគឺមានភាពស្រស់ស្អាតខ្លាំងមែនទែនជាមួយនឹងបរិយាកាសជុំវិញពណ៌បៃតងខៀវស្រងាត់ឬសំឡេងសត្វយំអឹងកងនៅលើដើមឈើដែលធ្វើឲ្យអារម្មណ៍របស់យើងគឺបានសម្រាកពីការសិក្សាជាមួយនឹងការងារផ្សេងៗផងដែរហើយទឹកធ្លាក់មួយនេះដែរគឺមានសភាពថ្លាត្រជាក់ដែលធ្វើឲ្យយើងអាចងូតទឹកលេងកំសាន្តជាមួយទឹកធ្លាក់មួយនេះផងដែរហើយបើសិនបើយើងមកខែវស្សាវិញកាន់តែមានទឹកច្រើនធ្វើឲ្យទេសភាពរបស់វាកាន់តែស្អាតផងដែរប៉ុន្តែសំណូមពរមួយគឺសំណូមពរដល់បងប្អូនដែលយកអាហារទៅឬក៏វិខ្ចប់ជាមួយនឹងផ្សេងផ្សេងបងប្អូនអាចរក្សាសំរាមនោះឬក៏រៀបចំសំរាមឲ្យបានល្អហើយយកទៅលើវិញចោលក្នុងធុងសំរាមឲ្យបានត្រឹមត្រូវដើម្បីយើងទាំងអស់គ្នា